ដូចសេចក្តីជូនជីទីក្រុមសម្រាប់របាយការណ៍នៅថ្ងៃអង្គារទី20ខែធ្នូឆ្នាំ2022បានបង្ហាញយ៉ាងដូចថាមានមនុស្សចំនួន204នាក់បានឆ្លង COVID-19 ខណៈពុំមានអ្នកជំងឺថ្មីបន្តបាត់បង់ជីវិតនោះទេក្នុងរយៈពេល24ម៉ោងកន្លងទៅនៅទូទាំងប្រទេសវៀតណាម ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃអង្គារបានប្រកាសរកឃើញករណីឆ្លងថ្មីថ្មីនៃជំងឺកូវីដ -19 ចំនួន204ករណីទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានស៊ិនហួរនៅថ្ងៃទី20ខែធ្នូឆ្នាំ2022ទោះជាយ៉ាងណាក្នុងរបាយការណ៍ថ្ងៃអង្គារវៀតណាមបានប្រកាសរកឃើញករណីអ្នកស្លាប់ថ្មីបន្តបន្ទាប់ទៀតជាសរុបប្រហូតមកទល់ពេលនេះវៀតណាមមានករណីឆ្លងកូវីដ -19 នៅទូទាំងប្រទេសចំនួន11លាន 523367នាក់ក្នុងនោះស្លាប់សរុបចំនួន43180នាក់